4ក្បាច់ជួយលាងសម្អាតសរសៃឈាមអ្នកប្រសិនជាអ្នកចង់ឲ្យសរសៃឈាមអ្នកបានស្អាតអ្នកអាចប្រើវិធីទាំង4ខាងក្រោមនេះដើម្បីសម្អាតបានទី1អ្នកគួរតែចាប់ផ្ដើមផ្លាស់ប្ដូរពីរបបអាហាររបស់អ្នកដែលអ្នកគួរតែបរិភោគបន្លែនិងផ្លែឈើស្រស់ៗឲ្យកាត់បន្ថយការពិសាសាច់ផ្សេងៗព្រោះវាអាចធ្វើឲ្យសរសៃឈាមអ្នកកាត់ខ្លាញ់បានជាពិសេសអ្នកក៏មិនគួរញ៉ាំពពកថ្លើមសត្វច្រើនដែរព្រោះវាអាចបំផ្លាញសរសៃឈាមអ្នកផងដែរទី2អ្នកអាចញ៉ាំទឹកឲ្យបានច្រើនព្រោះវាអាចជួយធ្វើឲ្យឈាមរបស់អ្នកដើរស្រួលថែមទាំងជួយបញ្ចេញជាតិពុលចេញមកក្រៅអស់ទៀតផងជាពិសេសវានឹងអាចជួយមិនឲ្យឈាមមានលក្ខណៈស្អិតខ្លាំងទី3ការព្យាយាមហាត់ប្រាណក្នុងរយៈពេលវែងនឹងអាចជួយបញ្ចុះកាឡូរីក្នុងរាងកាយរបស់អ្នកថែមទាំងជួយសម្អាតសរសៃឈាមអ្នកឲ្យបានល្អទៀតផងដូចនេះអ្នកអាចជិះកង់ឡើងភ្នំឬក៏ហែលទឹកជាដើមទី4ប្រសិនជាអ្នកចង់ឲ្យជាតិពុលក្នុងសរសៃឈាមអ្នកចេញមកក្រៅអស់អ្នកគួរតែគេងឲ្យបានគ្រប់ម៉ោងព្រោះការគេងឲ្យបានគ្រប់នេះគឺពិតជាសំខាន់ណាស់វានឹងអាចជួយដល់សារពាង្គកាយអ្នកគ្រប់ផ្នែកដែលជួយអ្នកមានសុខភាពល្អជាខ្លាំង